សាវតាមួយចំណុចទៀតដែលជាសាវតា LC ដែរយើងសង្កេតឃើញថាបច្ចុប្បន្នមនុស្សយើងខ្វះភាពអត់ធ្មត់បច្ចុប្បន្នយុវជនយើងតើតើជាមួយជំនាញ leadership នឹងការគ្រប់គ្រងនៅមានកម្រិតកាន់តែមានកម្រិតខ្ញុំអធិប្បាយតែរឿងមួយជំនាញធ្វើការងាររបស់យុវជនមួយព្រោះយុវជនម្នាក់មកគាត់អត់មានជំនាញជាលីតអត់មានជំនាញ leadership ទេគាត់ទៅធ្វើការអីក៏អត់ល្អដែរជឿអត់ព្រោះ leadership ក្តោបទាំងអស់ក្តោបទាំងជំនាញទន់ក្នុងផងគាត់ថានិយាយពីជំនាញទន់គឺសន្ទុះ leadership គឺជាផ្នែកធំមួយនៃក្នុងជំនាញទន់ឧទាហរណ៍ថាបើយុវជនម្នាក់គាត់មានជំនាញទន់ធ្វើជារីសតម្នាក់នៅសាលាជាប់បើគាត់ដឹងថាអ្វីដែលត្រូវធ្វើគាត់មានគាត់ចេះដឹកនាំខ្លួនឯងគាត់អត់លួចលេង Facebook ទេនៅមកការងារជឿអត់បើគាត់ដឹងថាលេង Facebook ទៅខាតពេលលេង Facebook ទៅវាយូរអត់សប្បាយចិត្តលេង Facebook ទៅនៅពេលដែលមានអតិថិជនមកគាត់អត់មានការផ្ដោតទៅលើអតិថិជនធ្វើអតិថិជនមិនសប្បាយចិត្តបុគ្គលិកម្នាក់គាត់បម្រើការងារនៅកន្លែងញ៉ាំអាហារមួយនៅភោជនីយដ្ឋានមួយនៅពេលដែលយើងហៅទឹកតែអូសុំទឹកតែមួយតែតែកោមួយនៅពេលដែលយើងហៅទៅហើយបានបាត់មកយូរអត់គាត់ឃើញអត់តន់គាត់ឃើញយកទឹកតែឲ្យយើងតែយើងមិនអារម្មណ៍ហ្នឹងបាទមានអារម្មណ៍សប្បាយចិត្តហៅអីក៏បានហៅអីក៏បានមានន័យថាម៉េចមានន័យថាគាត់អត់មាន leadership ក្នុងខ្លួនទេអញ្ចឹងតកែគាត់ត្រូវបដិសជំនាញទុនគាត់ត្រូវបដិស leadership សេវាកម្មប៉ុន្តែបើអ្នកដែលមានជំនាញទុនមាន leadership នឹងហើយការត្រូវការការបដិសដាក់តិចតួចអញ្ចឹងអ្នកនរគ្នាជួយបងថ្ងៃនេះមកសិក្ខាសាលាអ្នកនរគ្នាដឹងថាតើអ្វីដែលយើងត្រូវមាននៅក្នុងខ្លួនធ្វើការបាច់គេប្រាប់បើទៅរាប់កូនឆ្កែហើយឆ្កែហ្នឹងមានប្រមាណដែរនិយាយបានឈ្មោះប្រមាណខ្មៅប្រមាណស្អែកប្រមាណគំនិតផ្នែកមករៀនបាក់ស្អែកហ្មងនេះគឺតែចង់អារម្មណ៍រហូតអញ្ចឹងវាមានបញ្ហាច្រើនបាទយើងប្រកាសរៀនក្រុម leadership ចាក់ទៅវិស័យយើងបេសកកម្មខ្ញុំផ្ដោតខ្ញុំចូលទៅដល់សមាជិកយើងអើស៊ីផងយើងរាល់ថ្ងៃយើងមានគណៈប្រព័ន្ធខាងខាងចំនួនប្រហែល10នាក់នេះហើយម្នាក់ម្នាក់មានទូរទស្សន៍ទីនៅគាត់ត្រូវឆ្លាក់លោករាប់តាមពីផ្នែកសវត្តជាស្ថាបនិកថាបនិកផងត្រូវកាន់ស្រោចស្រួលជាប្រធានអាស៊ីប៉ុន្តែប្រធានបានតំណាងទេអាណត្តិគាត់គេយកប្រធានបានវិញឯងយើងឆ្លាក់គ្នារៀនដឹកនាំយើងមករៀនដឹកនាំនៅក្នុងក្រុមយើងអញ្ចឹងអាណត្តិគាត់ខ្ញុំអស់សិទ្ធិប្រធានឯងនៅតែស្ថាបនិកឯងយើងស្រោចស្រួលអញ្ចឹងគ្រប់សមាជិកអាស៊ីទាំងអស់មានតាក់ដឹកទៅពីព្រមទៅនៅសៀមរាបនៅសិង្ហបុរីគាត់រៀននៅ JEL Collegeហើយគាត់នៅ BMC គាត់ជាចប់យុវយើងសតនៈបញ្ញវន្តខ្លាំងខ្លាំងសំខាន់ខ្លាំងជាតំណាងរបស់យើងជាប់លេខ1ផ្នែកអសរសិល្ប៍ខ្មែរក្នុងមុននិពន្ធតែគាត់3សតនៈ3អស់រឿងតំណាងនេះគាត់នៅខាងទស្សនាវិជ្ជាខ្មែរ Miss Magazine ខ្លួនសំខាន់អញ្ចឹងនេះគឺជាឆាកងសំខាន់ខ្លាំងបើស៊ីយើងចឹងយើងនៅ BMC នៅប៉ោយប៉ែតនៅសៀមរាបនៅកោះសាត់មានគ្រូផលណាមនៅសង្គមនៅភ្នំពេញក្រុមការងារយើងតែយើងកាត់តបានចេញមិននឹងលោកប៉ុនអំពីគាត់នៅសង្គមគាត់ទីនៅក្នុងគាត់តែប្រមូលយុវជននៅសង្គមតែប្រជុំយើងអ្នកណាចូល LC បានឥឡូវនៅតែទទួលចឹងយើងចង់បានតំណាងគ្រប់ខេត្តក្រុងគ្រប់តំបន់
ហើយប្រជុំអត់បាយប្រជុំមួយខែម្ដងប្រជុំអនឡាញអ្នកធនីចូលប្រជុំអ្នកអត់ធនីក៏ប្រជុំមើលតារីផតទៅប៉ិនមកចូលបានម្ដងផងកុំតែអត់វាគាត់មានខ្ញុំពេកយើងដេញដេញចោលវិញធ្វើការស្ម័គ្រចិត្តប៉ុន្តែជួយបណ្ដាគ្នាដល់ណាជំនាញទុន leadership ការគ្រប់គ្រងជំនាញគ្រប់គ្រងធនធានមនុស្សនិងការសំលុយពីព្រោះខ្ញុំតាំងពីស្រាវជ្រាវសំលុយនោះមកដូចជានឹងមានលុយច្រើនមុនតិចពីមុនអត់ចេះសំលុយហើយព្រោះលុយយើងអត់អាចសំលុយចောင်းអញ្ចឹងតែយើងឃើញអារឿងសំលុយស្អាតម៉ែមាន leadership បដោយមិនដូចមិនណៃខ្លាំងណាស់តែអត់លុយសំគៀនដល់គ្នានោះមិនចឹងហ៎អញ្ចឹងយើងនិយាយជំនាញសំលុយវិញសកលឡាយយើងក៏ឡងមកយើងមាននៅប៉ោយប៉ែតនៅស្វាយនៅសៀមរាបតែអញ្ចឹងមកយើងទៅម៉ាឡេមុនការប្រាក់នេះជាអ្វីដែលយើងចាញ់មួយខែយើងចាញ់ម្លេះម្ដងអ្នកចាប់ម្ដងតាក់ទងមកខ្ញុំចាប់ម្ដងថាចូលជាក្រុមប្រឹក្សារបស់ leadership មិនមែនចូលជាសមាជិកណាចូលជាប្រធានក្រុម